យធ្វើម្ដេចនឹងបានជាគូครองចាំចោគ្រឿងគ្រឿងហាទឿនចិនបងហើយលួងស្នេហ៍ស្នងបងជាគូវាសនាខ្លួនស្លាំហ៊ានបងស្នើចង់ឆាប់ណាស់ចាំព្រះចាំស្លាំក៏នាងប្រាថ្នាមិនព្រមមើលប្រានស្រីស្រងដូចទេមអំសាសម្រនឹងរងបានរៀមនៅតស៊ូលុសនសៃប្រាមកអូនឲ្យបានទើបរៀមអងចិត្តគ្រប់ឆោមទួឲ្យបើទីក៏តែសំដីមិនគួរឲ្យអើនឹងអាសូរៀមទៅទៅឆ្នាំឆ្នៃចិនរៀមផ្ដោជីវិនមិនគិនស្ដាយឡើយ